กระทรวงกีฬาอาหรับอิตซาอุดิตบ่ายแจกប្រាក់ 21,000,000 ดอลลาร์ដល់បណ្ដាក្លឹបសម្រាប់នាំចូលកីឡាករលំដាប់ពិភពលោក នៅក្នុងទីផ្សារនៃការដោះដូរកីឡាករនៃរដូវក្តៅនេះយើងឃើញថាបណ្ដាក្លឹបបាល់ទាត់នៅអារ៉ាប៊ីសាអូឌីតជាច្រើនហាក់បីដូចជាកំពុងតែបន្តនៅក្នុងការផ្ទេរកីឡាករលំដាប់ពិភពលោកច្រើនមកកាន់ទឹកដីរបស់គេហើយបើយោងទៅតាមអ្នកកាសែតជំនឿអាមេរិកដែលមានឈ្មោះថា បានចាកប់បានឲ្យដឹងថាក្រសួងកីឡារបស់អារ៉ាប៊ីសាអូឌីតបានធ្វើការបែងចែកទឹកប្រាក់ដល់មហាសាលគឺចំនួន26,000,000 ដុល្លារអាមេរិកដល់បណ្ដាក្លឹបរបស់ខ្លួនសម្រាប់នាំចូលកីឡាករថ្មីៗហើយរឿងនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍បើយើងក្រឡេកមើលតាំងពីដើមឆ្នាំមកបណ្ដាក្លឹបនៅលីកកំពូលនៃអារ៉ាប៊ីសាអូឌីតគឺស៊ូឌីប្រូលីកពួកគេបានធ្វើព្យុះធ្វើភ្លៀងរួចស្រេចទៅហើយតាមរយៈការដែលពួកគេនាំចូលកីឡាករល្បីៗល
ជាមួយនឹងការអុកឡុកនៅក្នុងទីផ្សារដោះដូរកីឡាករនារដូវក្តៅនេះលីកអារ៉ាប៊ីតសាអូឌីតបានលេចវត្តមានជាលើកដំបូងនៅក្នុងតារាងកំពូលទាំងដប់នៃលីកបាល់ទាត់ជុំវិញពិភពលោកនៅក្នុងនាមជាលីកដែលចៃលុយច្រើនបំផុតនៅលើទីផ្សារដោះដូរកីឡាករនារដូវក្តៅ ซูดีโปรลีกบานโชว์ในจำนวนถนัดลีกแปมขนมเนียมเจลิกได้ใจลุยชราบมพดในขนมกาดดูกีฬาโกนีรดกระดังนี้โดยปุ๊กเก้บานใจลุยออกใบโรยสามสิบเหรียญดอลลาร์หายขณะได้จำนวนถนัดกัมพูตารางคือบานแต่เลลิกกัมพูลองเล่คืออังกฤษพรีเมียร์ลีกได้ลิกมือนี้ใจลุยออกระหดดอลต์ គូបញ្ជាក់ផងដែរថាការប្រកួតបាល់ទាត់លីកកំពូលរ៉ាប៊ីតសាអូឌីតស៊ូឌីប្រូលីកនារដូវកាលថ្មីនេះឆ្នាំ2023នឹងចាប់ដើមនៅថ្ងៃទី11ខែសីហាឆ្នាំ2023ក្រុងនឹងបញ្ចប់នៅថ្ងៃទី23ខែឧសភាឆ្នាំ2024ដែលមាន15ក្រុមចូលរួមខណៈដែលក្រុមអាល់អ៊ីតហាតចូលក្នុងនាមជាក្រុមការពារតំណែងជើងឯក សូមអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចចុច Join Telegram Channel របស់ Sport Talk ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗប្រចាំថ្ងៃសូមអរគុណ